Locust គឺជាខ្មោចដ៏គួរឲ្យខ្លាចនៅក្នុង Minecraft ខ្មោចមួយនេះវាចូលចិត្តលងបន្លាចយើងមិននឹកពេលវេលានោះទេមិនថាពេលថ្ងៃពេលយប់នោះទេឲ្យតែយើងដើរជាប់កន្លែងរបស់វាដែលវាបានរស់នៅក្នុងដីអស់ជាច្រើនឆ្នាំបើសិនជាយើងហ៊ានដើរជាប់កន្លែងរបស់វាវាប្រកាសជាចេញមកឲ្យយើងឃើញមុខរបស់វាស្រស់ៗតែម្ដងហើយមិនតែប៉ុណ្ណោះមិនសូវមាន player ណាដែលរួចផុតពីវាប៉ុន្មាននោះទេភាគច្រើនគឺត្រូវវាសម្លាប់ចោលនៅនឹងកន្លែង Hello ជំរាបសួរអ្នកនរមកកាន់ channel របស់ខ្ញុំបាទ VDG ម្ដងទៀតហើយអ្នកនរថ្ងៃនេះផងដែរគឺយើងមកជួបគ្នាជាមួយនឹងវីដេអូថ្មីហើយនៅក្នុងវីដេអូនេះផងដែរគឺយើងមកធ្វើបេសកកម្មថ្មីទៀតហើយគឺយើងនៅធ្វើការទៅរកខ្មោចមួយដែលឈ្មោះថា Locust ខ្មោចនេះរៀងប្លែកបន្តិចដោយសារខ្ញុំមិនដែលបានលេងវានោះទេប៉ុន្តែក៏ចង់ដឹងថាថ្ងៃនេះគឺយើងអាចជួបវាដែរឬអត់តោះយើងចូលដល់វីដេអូទាំងអស់គ្នាហើយឥឡូវយើងកំពុងដើររកកន្លែងដើម្បីកាប់ឈើពួកអីឈើវានៅឆ្ងាយខ្លាំងមែនទែននោះវានៅខាងមុខនោះអ្នកគ្នាឥឡូវខ្ញុំហត់ដើរទៅរកកន្លែងហ្នឹងសិនតិចវាមានតែម្ដើមទៅវាតកអញ្ចឹងខ្ញុំពិបាករកកន្លែងណាដែលមានឈើណាអ្នកគ្នាបើសិននៅចិត្ត20តកមានអីទេ21អា20នេះចិត្តតំបន់តកមានអីទេតែឥឡូវយើងរកកាប់ជាមួយនឹងឈើសិនកាប់ឈើហើយឥឡូវយើងធ្វើរបស់តែម្ដងទៅcrafting table មុនគេខ្ញុំយកជាមួយនឹងយ៉ាបថៅអ្នកគ្នាចឹងសុំយកបថៅមុនសិនអត់តគិត pickaxe ទេ pickaxe ចាំយើងទៅដើររួមភ្នំចាំយើងរត់ចាំយើង craft វាអ្នកគ្នាដល់សិនលោឃើញភូមិឃើញអីខ្ញុំចង់ឃើញភូមិមុនអឺស្មានស្អីវាយអាបកាច់នេះអាខ្លះខ្មុំនេះវាកាកណាថាវាអាចយកបានធ្វើអីវាធំវាមកឲ្យយើងដែរនេះឥឡូវទៅមុខសិនទៅមុខកាន់តែយូរទៅលោកឃើញភូមិអ្នកគ្នាយើងបាន spawn point ហ្នឹងផងឲ្យវាស្រួលជាងមុនអញ្ចឹងដែរអូកាប់ឈើបានតិចហើយឈើយើងបានធំ10ទេអញ្ចឹងតិចមែនតើហើយគម្រោងនេះក៏ធ្វើផ្ទះសិនអ្នកគ្នាធ្វើផ្ទះដែរដើម្បីចង់ដឹងថាពេលយើងនៅក្នុងផ្ទះគឺវា spawn មកទៅមុខវាមិនលើថាខ្មោចហ្នឹងវាបញ្ញាខ្លាំងមែនទែនបើសិនជាអ្នកអឺពងមើលវីដេអូខ្ញុំអីហ្នឹងពងភ្លេចខ្លួនឯងអញ្ចឹងប៉ះវាលោតជាមកលើអេក្រង់ឲ្យទៅអ្នកគ្នាបោះទូរស័ព្ទចោលចូលទឹកអត់មានដូចសងទេនឹងចេះនិយាយអ្នកគ្នាមិនដឹងថាអ្នកគ្នាខ្លាចអត់បងក្បាលក្នុង Minecraft វាគ្មានអីគួរឲ្យខ្លាចទេOK ឥឡូវយើងដើរមកដល់ភូមិហើយយ៉ាគឺដូចបំណងរបស់យើងអញ្ចឹងឥឡូវខ្ញុំរកចូលភូមិសិនលោកមានអីថ្មីថ្មីអញ្ចឹងណាតើឥឡូវបើកផ្ទះនេះចូលមួយមើលអូនៅក្នុងនេះមានតាអឺ furnace នេះមានតែ furnace មួយទេអញ្ចឹងគឺអត់មានអីទេអត់មានអីថ្មីផងចុះអានេះមានអីគេអានេះវាមាន hub ដល់គ្នាឥឡូវវាមានដូចជា potato ហើយនិងនំប៉័ង bread យើងមានតែ bread ដែរ OK ហើយយើងមកអឺណាអីនេះអត់មានអីទៀតទេឥឡូវយើងហៅផ្ទះមួយទៀតស៊ីឆ្អែតសិនអូ clean យកមែនតែស៊ីអីក៏អត់ឆ្អែតដែរនេះមើលដល់ផ្ទះនោះមើលដល់ជួយដល់ឡើងរត់ទៅផ្ទះដែរអញ្ចឹងដូចគ្មានស្អីក្នុងភូមិនេះក្រហ្មងភូមិស្អីក្រក្រថានេះម៉ែវាមានស្អីងាប់ហើយមាន furnace ទៀតដែរឥឡូវកាប់ furnace 2យកទៅទុកប្រើសិនឥឡូវយក craft pickaxe សិន craft ហើយយើងត្មាញថ្មយកមកតែយើងកាប់ furnace យកពីទៅដែរខ្ជិល craft អ្នកគ្នា OK តោះចាំយើងជួបគ្នាក្នុង cave អ្នកគ្នាឥឡូវឃើញ cave មួយនេះចិត្តហ្នឹងប៉ុន្តែ cave ទូចខ្លាំងមែនតើឥឡូវខ្ញុំអស់ឈាមដោយសារតែអីអ្នកគ្នាអាខ្លះខ្ញុំវាដេញខ្ញុំអ្នកគ្នាអាខ្លះខ្ញុំក៏ដេញខ្ញុំទៀតហើយវាយខ្ញុំរហូតអ្នកគ្នាខ្ញុំអត់ដឹងអីផងដូចតែបានសវាយកូនវាពីណាខ្ញុំបានវាយកូនវាទៀតសំខាន់អត់តបានធ្វើអីទាំងអស់គ្រាន់កាប់ឈើវាតាមយើងរហូតមកមកជួអានោះចម្លែកមែនឡើយឥឡូវយើងបានខ្ជុំតែមួយអ្នកគ្នា OK តើឥឡូវយើងកាប់ cobblestone ឲ្យហើយសិន OK ឥឡូវយើងបាន craft ជាមួយ pickaxe ថ្មដាវថ្មបថៅថ្មហើយអញ្ចឹងគឺយើងបានរបស់ធ្វើវាថ្មហើយអញ្ចឹងអត់អីបារម្ភទៀតទេហើយសល់ពេលយើងកាប់ cobblestone តទៀត OK cobblestone ខ្ញុំកាប់យកបន្តិចបានហើយព្រោះយើងប្រើការវាមិនច្រើនប្រហែលទេតាមចង់ដឹងថា cave នោះធំអត់ព្រោះខ្ញុំចូលទៅដល់ពាក់កណ្ដាលផ្លូវហ្នឹង។ អេពាក់កណ្ដាលផ្លូវចូលច្រកហ្នឹងតំដល់ច្រកហ្នឹងឥឡូវគឺខ្ញុំចូលទៅមានតែទឹកមានអីហ្នឹងគឺថាពិបាកមែនតើមើលទៅដូចជាតែរួចទេកាប់ថយយកទៅវិញអស់ទៅស្មានមេយឹតអ្នកគ្នាម៉ានេះចាំយើងនៅមុខអ្នកគ្នាម៉ាអានេះវាទៅណាមែនណាគេបជាមកដល់កយនេះអត់ទៅណាមែនអ្នកគ្នានៅមុខហ្នឹងធម្មតាខ្លះខ្ញុំតយើងទៅវាយវាអ្នកគ្នាឬក៏ធម្មជាតិវាតែអញ្ចឹងពេលខ្លះទៅខ្លះខ្លះខ្ញុំ slow មួយទៅខ្លះខ្ញុំកាចបាយនេះប៉ះអាកាចអ្នកគ្នាកាចតបានទៅបាត់ទៅចោលកូនហ្នឹងកូនមានធ្វើឲ្យយើងទេអ្នកគ្នាអីដល់ម៉ាយវាដល់ម៉ាយវាឈួតត្រឡោកដែរអូខេដល់ឥឡូវយប់យប់បាត់ហើយថាយប់យប់មែនឥឡូវយើងថាទៅដើរទៅមុខទីអ្នកគ្នាខ្ញុំចង់នៅតំបន់តកអ្នកគ្នាតំបន់តកមើលទៅដូចជាគ្មានអី spawn ទេ spawn តែពួកអា skeleton slow motion ហ្នឹងបាញ់ slow motion ឯងចុយ slow ចុយចាំមិនចាំបាច់នៅតំបន់ទៀតខ្ញុំចង់ដូរតំបន់ហ្នឹងគ្នាយើងអូតែនៅក្នុងនេះមានដូចជាមានជុំអានេះ blast furnace គឺយើងអាចយកវាដុតថ្មលឿនដុតថ្មដុតអីក៏បានដុតប្រភេទរ៉ែដុតលឿនមែនទែនឥឡូវខ្ញុំមកធ្វើដំណើរចេញពីភូមិសិនអ្នកគ្នាអូខេតើឥឡូវយើងដើរយូរយូរទៅមក creeper ក្នុងពេញហ្នឹងមើលទៅធ្វើដំណើរឆ្ងាយណាស់អ្នកគ្នាអើយតំបន់តតំបន់ដែលយើងចង់ទៅហ្នឹងតំបន់ចង់ទៅគឺចង់ធ្វើចង់ទៅតំបន់មួយដែលយ៉ាដីធម្មតាដីអត់មានទៅដីធម្មតាយកហ្មងធម្មតាតាមផ្លូវជប់ពួកចောက်ចែមទៀតបាក់ដែរហ្នឹងហើយវាកាន់សើជាប់ជីកអវាយយើងទៀតណាក៏អាសាអាសាហ្នឹងកាន់ជាប់ជីកអវាយយើងហ្នឹងហើយនៅមានពួកអានេះវាមកតាមយើងទៀតអ្នកគ្នាហើយណា Oh my god ហ្មងកន្លែងនេះមើល item creeper នៅមុខធ្វើលឿនម៉ែបើកុំអីផ្ទុយយើង700បានហ្នឹងមិញអានេះវាស៊ីដល់មានឡើងអត់មានឡើងសាច់មកបន្តិចអ្នកគ្នាអានេះអាតឡូនស៊ីអត់ប្រយោជន៍យកហ្មងមើលស៊ីបន្តិច clean clean យក clean យកហ្មងហើយដើរកាត់តកកាត់អីខ្លះទៅដើម្បីទៅដល់កន្លែងយើងចង់ទៅកន្លែងចង់ទៅគឺដីតំបន់ដីធម្មតាគឺអត់មានអីលៃឡំទេចេញមានទៅមុខតអ្នកគ្នាចាអ្នកគ្នាឥឡូវយើងមកដល់តំបន់ដែលយើងចង់មកតែថាងឹតពេកដូចជានៅតំបន់តកដែរអ្នកគ្នាប៉ុន្តែលក្ខណៈថាបើយើងទៅមុខតទៅអាចជួប biome ថ្មីមិន biome ថ្មីអា biome ធម្មតាខ្ញុំចង់ទៅហ្នឹងតែឥឡូវមេហភ្លឺអញ្ចឹងអូខេអញ្ចឹងគឺយើងដើរមកតែត្រូវស្រួលវិញហើយអត់មានអីគួរឲ្យខ្លាចទេបើសិនជាវាភ្លឺនោះជួអាដេញខំខំដល់ណាហោនិយាយអត់បានមកព្រោះ3សាច់ព្រោះអា monster អត់នេះគេមែនតប៉ែជាងគេអា baby zombie ហ្នឹងមកខ្លួនទួយតែរត់លឿនដល់កឥឡូវថ្ងៃរីហើយយើងដល់វេលាដែលយើងត្រូវជីចម្រុកហើយអីហើយកិច្ចមកកិច្ចពីតំបន់កបានក៏មិនស្រួលណាស់នេះព្រោះអានេះបាញ់តាមផ្លូវរហូតក្នុងនេះខែវណាស់នេះតែអត់ចង់ចូលទៀតទេមើលអាក្លូនធុញតែស៊ីអត់ដែរចែកវាស៊ីពេលខ្លះខ្ញុំស៊ីឡើងឡើងចែកដែរប៉ុន្តែពេលយូរទៅវាចេះជា clean វិញ clean ខ្លាំងជាងមុនទៀតមិនដឹងមិនវាតឡូនហ្នឹងវាមានជាតិស្អីក្នុងហ្នឹងមើលឆ្វេងមើលស្ដាំអ្នកគ្នាតិចវាក់អឺកដាមុខអត់ស្រួលទេបើសិនស្រួលបានទេអាភ័យភ័យក្រាស់ក្រាស់ចេះគឺបាក់មែនតើតែសំខាន់វាចេញមកតែពីក្នុងដីទេអញ្ចឹងគឺគ្រាន់តែឃើញតម្រុយណាមួយគឺយើងអាចដឹងហ្មងថាវាចេញមកពីក្នុងដីចេញមកពីដីណាអញ្ចឹងណាអញ្ចឹងគឺថាយើងចង់កិច្ចឲ្យផុតពីតំបន់អាឈើខ្មៅហ្នឹងអាចឈើតកហ្នឹងហើយយើងកាប់ឈើវាបដាបដាមកដើម្បីយកធ្វើផ្ទះអូខេទីបំផុតគឺយើងមកដល់ដើម្បីយើងចង់បានគឺតំបន់ហ្នឹងឯងដែលខ្ញុំចង់បានប៉ុន្តែវាមិនទាន់100%ទេនៅលាអីខ្លះខ្លះដែរហ្នឹងសំខាន់សត្វអត់ទាន់ឃើញមួយទេសត្វឃើញតែពួកអា zombie ហើយមកសត្វជ្រូកក៏សត្វគោសត្វជាមអីមើលលោថាយើងអាចថតពួកបានខ្លះក្រៅពីដឡងណាពួកអានៅតំបន់តកងស៊ីដឡងណាចេះធុញទេស៊ីឲ្យឃ្លានដល់ថ្នាក់ហ្នឹងស៊ីតែអីណាឥឡូវឃើញ chicken មួយកាត់ chicken មួយទៅមុខទៀតលោកឃើញជាមួយនឹងជ្រូកឃើញគោអញ្ចឹងទៅអាហ្នឹងអាសាច់គោសាច់ជ្រូកហ្នឹងស៊ីឆ្ងាញ់ណាស់នេះមកនេះហ្នឹងបើយើងពេលយើងដុតណាស់នេះដុតទៅឆ្ងាញ់មែនទែនញ៉ាំឲ្យងាយឃ្លានទេនេះឃើញ chicken មួយទៀតនេះដាក់មកនេះយកសាច់ទៀតហើយសំខាន់នេះវា ដើមឈើច្រើនពេករកកន្លែងធ្វើផ្ទះអត់ចង់ឃើញដែរហ្នឹងសំខាន់បណ្ដា biome ដែលយើងចង់បានគឺយើងលែងខ្វល់ហើយនោះចង់ឆ្លងត្រែមួយខាងទៀតអ្នកគ្នាអានេះវាអត់សូវជាមានកន្លែងយើងសង់ផ្ទះផងកាប់ឈើមួយតោះយើងឆ្លងត្រែមួយខាងទៀតហើយបើអ្នកគ្នាមកដល់ចំណុចត្រង់នេះហើយមើលដល់ចំណុចត្រង់នេះហើយអ្នកគ្នាកុំភ្លេច Subscribe Channel របស់ VDG ម្នាក់មួយផងអ្នកគ្នាហើយ like វីដេអូនេះម្នាក់មួយផងហើយកុំភ្លេច comment ផងដែរលពៅយើងមានភូមិមែនតែគេលពៅយើងមានភូមិឥឡូវរកសិនលោកមានភូមិអាយ៉ាជួបបងបង3នាក់នេះសិតតែសាច់បានខែដេកបានហើយប៉ានេះសំខាន់ភ្លេចប្រមូលខែពីតំបន់តកកមកទៀតភ្លេចឲ្យឆឹងអ្នកគ្នាតែឥឡូវអត់អីទេយើងបានជាមហើយបានម្ដង3ទៀតដូចបំរុងឲ្យយើងធ្វើខែហ្មងមក3នាក់នេះអឺ3ក្បាលនេះឥឡូវឆ្លងទៅមកខាងទៀតសិនអូខេឆ្ងាញ់ណាស់ជុំ Oh my god ស្អីអឺអឺគៀងខ្ញុំគៀងវាក់អឺបណ្ដោយគ្នាយើងវាក់អឺលេងលេងអូខេឥឡូវមកដល់កន្លែងដើមវិញជុំហើយអ្នកគ្នាសាហាវលើបញ្ញាក់កដាមុខហ្មងអ្នកគ្នាមិនបោះឲ្យមានបោះទូរស័ព្ទចោលណាមិញខ្ញុំប៊ីសបោះដែរលេងនឹងដៃខ្លួនឯងហ្មងនេះម៉ែម៉ែអូយមុខស្អីខ្លះនេះមិញជុំមកចង់ភ្ញាក់ព្រើអ្នកគ្នាអាខ្មៅបញ្ញាក់ស្អប់ណាខ្មៅជាងមកសស្វាស្អីជាងមកបញ្ញាក់ហ្នឹងខឹងអឥឡូវកន្លែងសង់ទៀតអ្នកគ្នាកាន់តែអត់ស្រួលហើយយើងនៅតំបន់វាទៀតនេះខ្ញុំគិតថាខ្ញុំគួរសង់ផ្ទះនៅនេះអ្នកគ្នាមើលទៅល្អជាងវាមានដីទលាអញ្ចឹងណាអញ្ចឹងយើងចាប់ផ្ដើមសង់នៅនឹងតែម្ដងទៅហើយយើងបើចង់នេះបើថានេះ spawn point យ៉ាងដែរទៅអូខេឥឡូវ spawn point ហើយយើងចាប់ផ្ដើមធ្វើផ្ទះរបស់យើងនៅតែម្ដងហើយផ្ទះរបស់ខ្ញុំធ្វើហ្នឹងគឺអត់មានអីជាធំប្រហែលទេគឺថាផ្ទះហ្នឹងគឺថាទូចខ្លាំងមែនទែនមើលខ្ញុំសាកធ្វើរបៀបថាតសសិនអូខេធ្វើតសសិនមើលអូខេប៉ុណ្្នឹងហើយវាស់វាធ្វើត្រូវផ្ទះធ្វើដើម្បីតែចាប់ខ្មោចទេចេះតែខ្មោចសាហាវអត់យកអីកាប់យកដាវកាប់លោកហើយលោកដាក់តសឲ្យបាន4ណោះនេះ4តសស្មើគ្នាខ្ញុំវាស់សិនថាដាក់នៀបធម្មតាវារៀងសមរម្យសម្រាប់ដាក់ item អឺដាក់អីវ៉ាន់ដាក់អីចឹងណាដាក់ខែដាក់អីឲ្យសមរម្យចឹងទៅអញ្ចឹងវាស់ប៉ុណ្ណឹងបានហើយនេះតសប៉ុណ្នេះហើយដាក់នេះមកតសទៀតមកយ៉ាប៉ុណ្ណឹងគឺថា very good បាទអីផ្ទះតូចតែខ្លឹមធ្វើបានចេញរឿងប៉ុណ្នេះឲ្យមើលចេញមកទាំងមូលមិនដែរដាក់តសវាអញ្ចឹងហើយចាំយើងរៀបចេះរៀបរបៀបថាដាក់ឈើមិនចាំបាច់ក្រាស់ឈើយកឈើពីដើមយកមកកាប់ពីដើមហើយដាក់ចឹងយកមកទៅស្រួលជាងមិនចាំបាច់ក្រាស់ទៅជាឈើប៉និតអីទេមិនបាច់ទេចាំអានេះចាំយើងធ្វើនេះចាំអានេះចាំយើងយកឈើប៉និតយកមកអានេះវាចំណេញដែរអ្នកគ្នាវាបាន4 4អញ្ចឹងណាអញ្ចឹងទៅក៏យើងអាចដាក់នេះបានច្រើនហើយសល់ទៀតសល់ច្រើនអ្នកគ្នាសល់ច្រើនតែយើងទួយតែយើងមកយើងមកមិននៅអីប៉នេះមើលខ្មៅក៏ស្រួលដែរហើយខ្ញុំហ៊ានមែនតើខ្ញុំធ្វើតំបន់វាទៀតខ្ញុំអត់មានខ្លាចវាទេតែគាត់ថាមិញភ្ញាក់វាបន្តិចដែរព្រោះអីវាចេញមកកណ្ដាលមុខចឹងគេយើងមើលពីចង្ងាយផ្ទះយើងដូចជាកតមែនតើចាំមើលគេធ្វើឲ្យដឹងហើយឥឡូវមកធ្វើកម្មចដាឡើងទៅលើផ្ទះសិនអ្នកគ្នានេះអត់មានកម្មចដាទេធ្វើកម្មចដាមួយសិនធ្វើដល់6បដ ாய் តែវាលើសបាត់ហើយអ្នកគ្នាខ្ញុំចង់ធ្វើតាមមកបន្លោះទេអត់ធ្វើពីបន្លោះទេពីបន្លោះមកទៅវាច្រើនពេកហើយណាមួយយើងមិនមែនធ្វើដើម្បីអេពីសូតរបស់យើងធ្វើតែរបៀបថាការពារខ្មោចលើក៏លេងជាមួយខ្មោចចឹងទៅមិនបាច់ធ្វើចាំញ៉ាំពេកទេណែឲ្យដាក់កម្មចដានេះមួយទៀតមកប៉ុណ្ណាមកគឺថាយ៉ាចិត្តរួច100%ហើយតែរួចប៉ុណ្ណឹងសោះ100%អីណាយ៉ាដាក់វាចឹងមក ប៉ុណ្ណឹងមកនេះមិនអី perfect នេះប៉ុណ្ណឹងអីចុះម៉ាអឺនេះនេះថាវាចេញមកក្នុងដីចេញមកក្នុងដីអស់នេះហ្នឹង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 ពងធ្វើផ្ទះឥឡូវលឺនៅលឺសំឡេងវាលឺសំឡេងវានៅលឺអូយ Oh my God អ្នកគ្នាសាហាវដល់កអ្នកគ្នាបញ្ញាក់ម្ដងម្ដងចង់ដាច់ផ្ងាមាននៅក្រោមហ្នឹងគ្នាមាននៅក្រោមហ្នឹងជុំជាអ្នកគ្នាអើយនៅកណ្ដាលមុខអត់អីទេលែងខ្លាយលែងខ្លាយតោះយកដាក់ទៅកាប់ហ្មងអត់ខ្វល់ទេអត់ឡាវ៉ាក៏អត់ចុះមើលតែអាមួយនេះវាមិនមែនចូលវាអឺវាវាមិនមែននេះទេវាមិនមែនងាប់ភាសាឡាវ៉ាទេបើវាឆ្លាមឡើងម្លងវាចេញមកក្នុងដីហ្នឹងបានអីវាចូលឡាវ៉ានេះហើយកាប់វាម្ដងមើលវ៉ាក់ជុំតាមម្ដងដាច់ Oh my shit ជុំអានេះឈាមស្រួយមែនតែវាវាយឈឺដល់គ្នាតាមម្ដងដាច់យកហ្មងឈាមស្រួយមែនតើអូអាមិនដែលឃើញអាបីសាយណាឈាមស្រួយដល់អាបីសាយនេះទេដល់នេះមិនដឹងហាអាហ្នឹងត្រូវអត់បួមុខវាដូចមនុស្សស្រីនេះដល់នេះតែជាហៅអាទេបីសាច់សោះ OK ដល់នេះគឺថាសម្រាប់វាងាយខ្លាំងមែនតើអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាគឺថាវាខ្លីទៀតហើយបីសាច់ឈាមស្រួយពេកប៉ុន្តែការឡងរបស់វាខ្ញុំឲ្យ10លើ10ហ្មងបើសិនជាអ្នកអត់ដឹងមុនទេគឺថាដឹងតែបោះទូរស័ព្ទចោលចូលទឹកហើយហើយវីដេអូយើងមានតែប៉ុណ្្នឹងឯងហើយជូនពរអ្នកគ្នាសំណាងល្អអ្នកគ្នាណាអ្នកគ្នាទាំងអ្នកបានមើលវីដេអូនេះនិងមិនបានមើលក្តីអញ្ចឹងចាំជួបគ្នាវីដេអូក្រោយអ្នកគ្នាbye bye។